សមាគមតែកបំបីសំណុំរឿងម្ចាស់ clinic យកសាកសពភ្នៀវរមកន្ទဲយកទៅ plong ចោលក្រៅប្រតិកម្មថ្នំស្លាមនៅទីបំផតសមាគមបានបំបីសំណុំរឿងករណីប្រទេសឃើញសពស្ត្រីជនជាតិកូរ៉េត្រូវបានគេរមកន្ទဲរួចយកទៅ plong ចោលនៅរនដៅចេកលូមួយកន្លែងនៅស្រុកកណ្ដាលស្ទឹងខេតកណ្ដាលបានហើយគឺកើតចេញពីផែនការពីអ្នកបដីប្រពន្ធដែលជាជនជាតិចិនជាម្ចាស់ clinic ពីក្រូចជំនឺប៉ខាងដែលបានព្យាបាលស្ត្រីរងគ្រោះខាងលើបណ្ដាលឲ្យប្រតិកម្មថ្នំ ប្រកាសស្លាប់ក្នុង clinic របស់ខ្លួនរួយព្យាយាមបាត់បង់ហេតុការណ៍នេះដោយយកសស្រីរងគ្រោះទៅប្លង់ចូលតែម្ដងសស្រីដែលរងគ្រោះមានឈ្មោះថាអាយុងភេទស្រីអាយុ33ឆ្នាំគឺជាជនជាតិកូរ៉េចំណែកជនសងសាយដែលជាពីអ្នកប្តីប្រពន្ធគឺជាជនជាតិចិនគឺជាម្ចាស់ clinic ពិគ្រោះជំងឺមានឈ្មោះថាប៉ូខាងបុរសជាប្តីមានឈ្មោះថាលៃវេងឆាវភេទប្រុសអាយុ30ឆ្នាំនិងប្រពន្ធមានឈ្មោះថា ចាស់ហួយចេញភេទស្រីអាយុ39ឆ្នាំប្រតិបត្តិការនេះធ្វើឡើងក្រោមកាយចងអុលបង្ហាញពីឯកឧត្តមអូដមស្នីសន្តិបណ្ឌិតនៃសវឿនអគ្គស្នងការនគរបាលជាតិឲ្យលោកឧត្តមស្នីឯកងេងជូប្រធាននាយកដ្ឋានគរបាលប្រ მო ទ័នដឹកនាំដោយលោកឧត្តមស្នីត្រីហ៊ុនមនីរតនិងលោកវិរៈស្នីឯកហែមប៊ូណាបានដឹកនាំកម្លាំងជំនាញនាយកដ្ឋានប្រ მო ទ័នដឹកនាំសហការជាមួយស្នងការនគរបាលខេត្តកណ្ដាលនិងស្នងការនគរបាលរាជធានីភ្នំពេញឃាត់ខ្លួនជនសង្ស័យ២អ្នកប្តីប្រពន្ធនេះនៅថ្ងៃ ទី11មិថុនា2023นางចំពោះមុខសមាជិកជនសង្ស័យបានសារភាពថាកាលពីថ្ងៃទី4មិថុនា2023វេលាម៉ោង17:54នាទីជនរងគ្រោះបានចូលមុខសម្រាប់ព្យាបាលនៅ clinic របស់ខ្លួនហើយជនរងគ្រោះបានធ្វើការព្យាបាលដោយដាក់ serum ប្រភេទ Xingli Yanshi អស់ចំនួន2 phlags បេ្នោះជនរងគ្រោះស្រាប់តែប្រកាច់ស្លាប់ក្នុង clinic របស់ពួកគេតែម្ដង ជនសង្ស័យបានសារភាពបន្តថាឃើញដូចនេះខ្លួនក្បាលរៀបចំយកសាក់សពជនរងគ្រោះរុំកំតទេលពោក្រហមរួចចងខ្សែជិះកង់ជិះកង់ហើយដឹកសាក់សពជនរងគ្រោះតាមរថយន្តចេញពី clinic របស់ខ្លួនដែលមានអសីយដ្ឋាននៅសង្កាត់បឹងកេងកងទី1ខណ្ឌចំការមੌនរាជធានីភ្នំពេញឈ្ពោះទៅព្រែកហូផ្លូវជាតិលេខ2ចុះតាមខ្លងទ្វាបូរីកាំងមេងយកទៅតម្លាក់ចោលក្បែរមាត់លូស្ថិតនៅភូមិថ្មាពួនឃុំជើងកើប ស្រុកគណ្ដាលស្ទឹងខេត្តគណ្ដាលតែម្ដងបច្ចុប្បន្ននាយកដ្ឋាននគរបាលប្រមត្តនកំពុងកសាងសំណុំរឿងបញ្ជូនជនសងសាយទាំង២អ្នកខាងលើទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ចារទីបំផុសសមាគមប្រចាំប umbai សំណុំរឿងនេះបានហើយដោយបានឃើញសាកសពនារីម្នាក់រុំជាមួយនឹងកន្ទែលពូក្រហមយកមកប្លង់ចូលពេលនេះអ្នកដែលធ្វើគឺជាជនជាតិចិន២អ្នកប្តីប្រពន្ធជាម្ចាស់ clinic មួយកន្លែង បន្តពីដាក់សរោងពីរផ្លោកស្រាប់តែជន់រងគ្រូប្រកាច់ស្លាប់ហើយបៃជាមិនបដិងសមត្ថកិច្ចបៃជាយកសាក់សប់យកទៅផ្លុងចូលបែបនេះទៀតកាន់តែមានតោសមួយកម្រិតចា៎អរគុណបងប្អូនទាំងអស់គ្នាតេតតនពុទ្ធមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា